បាទសួស្តីបងប្អូនដាក់ពេលនេះខ្ញុំបានមកដល់ភ្នំព្រៃជ្រៅហើយហើយខ្ញុំបាននាំយកសត្វដើកដើកនេះគឺចម្លែកខ្លាំងណាស់បងប្អូនបាទអឺក្បាលវាដូចកាធាយកវាមានបន្លាហើយថែមទាំងអឺសៃខ្នងវាដូចកពើអញ្ចឹងហើយកតុយមានកតុយមានអីដើកនេះចម្លែកមែនតើអ្វីដែលខ្ញុំអឺត្រូវជ្រាវនៅក្នុងអ៊ីនធឺណិតទៅ YouTube ទៅគឺថាសត្វនេះគឺជាសត្វប្រភេទកម្រប៉ុន្តែនៅប្រទេសយើងកម្ពុជានេះគឺដូចជាជាដូចជាអត់មានទេនៅតែមានតែនៅប្រទេសគេតាមដូចខ្ញុំដឹងខ្ញុំអត់ដឹងច្បាស់ដែរប៉ុន្តែបើសិនជាបងប្អូនដឹងពីប្រវត្តិសត្វដាក់នេះសូមបងប្អូនជួយ comment នៅខាងក្រោមpage របស់ខ្ញុំផងដើម្បីឲ្យបងបងក៏ដូចជាខ្ញុំបានស្គាល់ប្រវត្តិរបស់សត្វនេះវាមកពីណាប្រភពអញ្ចឹងណាសត្វដើមមួយនេះគឺខ្ញុំបានមកពីបងប្អូនលោកពូម្នាក់គាត់យកមកប្រគល់ឲ្យខ្ញុំដល់ផ្ទះនឹងតែម្ដងបាទហើយឥឡូវក៏ខ្ញុំយកមកព្រៃភ្នំជ្រៅជ្រៅមែនតើហើយដើមនេះគឺជាភេទសត្វដើមសត្វសាបហើយអ្វីដែលខ្ញុំដឹងទៀតគឺថាដើមនេះពូជសត្វដើមនេះគឺធំមាំណាមានរហូត1200គីឡូអីក៏មានតាមដែលមើលឆែកទៅក្នុង YouTube ហ្នឹងឥឡូវក៏កុំឲ្យខាតពេលយូរក៏សូមធ្វើការបលែងសិនដើរទៅកន្លែងទឹកដងទឹកនេះវាហូបតាមជើងភ្នំរហូតដល់រອບព្រែកនៅខាងក្នុងបាទខាងក្នុងមកខាងទៀតចាំឲ្យវាទៅតាមធម្មជាតិវាបាទមកចូលរួមបលែងជាមួយខ្ញុំបាទវាវាហូបអីចូលតាមនេះវាអត់វាវាតាមដូចហ្នឹងណាអាចដូចអស់មានចាំងចាំងបានសូមបងប្អូនមើលម្ដងទៀតបាទតាមដើមមួយនេះអូប្រយ័ត្នតិចអឺផ្លៃមែនតែនបាទខ្ញុំលើកទី1ដែរដែរបានឃើញហើយលោកពូហ្នឹងក៏គាត់ថាគាត់ឃើញខ្ញុំធ្វើកសកម្មភាពបលែងសត្វកម្រកម្រអញ្ចឹងគាត់យកមកបកលឲ្យខ្ញុំដល់ផ្ទះហ្នឹងតែម្ដងផ្ទះខ្ញុំអរគុណគាត់ផងដែរសម្រាប់ការចូលរួមនិងខ្ញុំនាំយកសត្វនេះនេះគឺជាលើកទី1របស់ខ្ញុំដែលខ្ញុំបានឃើញដែរសត្វនេះគឺមើលទៅវាចម្លែកមែនតើមើលខ្នងដូចម៉ាតោះដូចសត្វពើឥឡូវចឹងធ្វើការបោះលែងជាមួយខ្ញុំផងលើកគូវាលើកគូហេអត់ចាប់ទៅបាទបងប្អូនបាទនេះនេះតាមទៅហើយបងប្អូនទៅសុខសប្បាយឬអត់យេផ្លៃមែនតើផ្លៃមែនតើហើយមានកូនត្រីអីវាអាចស៊ីបានបាទបាទហ្នឹងបាត់វាល្អມັນនិយាយជួបនិយាយទៅគឺខ្ញុំអត់ដែរជួបហ្មងសត្វនេះសត្វអណ្ដើកធ្លាប់ឃើញតែកតុយប៉ុណ្ណេះប៉ុន្តែអានេះកតុយប៉ុណ្ណេះបាទហើយក្បាលមើលដូចកាធាយមើលឃើញហ៎នេះនេះមើលថយទៀតដល់បងប្អូនគាត់បានមើលហើយច្បាស់ដូចខ្ញុំស្គាល់មកមកទៅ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 
នេះឃើញកតុយអើទៅទៅទៅអូខេនេះទៅទៅហ៎ទៅពីអស់ចាតែមើលបើសិនជាបងប្អូនបានឃើញហើយនឹងស្គាល់សត្វប្រភេទនេះប្រភពវាយ៉ាងម៉េចអីយ៉ាងម៉េចសូមបងប្អូនជួយឲ្យខ្ញុំដឹងផងខមមិនមកចូលក្នុងភេកខ្ញុំតែម្ដងហើយក៏ដូចជាគេហៅថាជាព័ត៌មានឲ្យបងប្អូនយើងនៅប្រទេសយើងបានស្គាល់សត្វដែលកម្រកម្រនេះណាបាទខ្ញុំក៏មិនដឹងប្រវត្តិដែរខ្ញុំចាប់ដើមទៅពេលបកលមកចាប់ដើមបើក YouTube ឬក៏ search នៅក្នុងស្រាវជ្រាវក្នុងអ៊ីនធឺណិតទៅឃើញថាវាអាក្រាប់ប្រងទៀតធំមកលេងធំធំពេកអញ្ចឹងបាទអញ្ចឹងក៏មានតែប៉ុណ្្នឹងហើយក៏ចូលរួមអភិរក្សសត្វកម្រកម្រទាំងអស់គ្នាបាទដើម្បីបន្តបន្សល់ឲ្យកូនក្មួយកូនចៅយើងបានស្គាល់សត្វទាំងនេះតទៅមុខទៀតបាទសូមអរគុណបាទណែដែរចូលព្រៃជើទេសត្វណាហើយជាវ៉ាភ្នំអត់អីនឹងអត់អីអញ្ចឹងតោះយើងត្រឡប់ទៅផ្ទះវិញ